ទទួលបានពូជតែយើងអាចទៅការលេងរបស់សម្រាប់កីឡាករបរទេសនិងកីឡាករក្មេងៗដែលគាត់ចូលរួមមកហ្នឹងគឺគាត់បានសហការបង្ហាត់ដូចគ្នាហើយជារយៈពេល2ខែរហូតទៅហើយពួកគាត់ធ្វើបានល្អទៅការហាត់ហើយនឹងការបង្ហាញខ្លួនសម្រាប់ទីពួនដំបូងគឺថាពួកគាត់បង្ហាញខ្លួនបានល្អសម្រាប់យើងគឺក្នុង3ពួនដំបូងរបស់យើងក្នុងការបើកដោយការយើងគិតថាបើសិនជាយើងរកបាន7ពិន្ទុគឺយើងអាចជែកទៅពីជាមួយគេបានសំខាន់លើការចាប់ដើមរបស់ពួកយើងសម្រាប់ខ្ញុំគឺទាំងអស់ព្រោះឥឡូវគាត់មានហេដ្ឋារចនាសម្ព័ន្ធរបស់ក្លឹបរបស់គាត់បានល្អដូចជាការរៀបចំនិងការហាត់អីមើលទៅគឺអត់មានក្រុមណាក្រុមណាគឺប្រហាក់ប្រហែលគ្នាទាំងអស់សម្រាប់ខ្ញុំមានអារម្មណ៍សប្បាយចិត្តរីករាយហើយយើងអត់គិតថាពួកគាត់នឹងមកគាំទ្រច្រើនបីជាកលាហាននេះដាក់បានដល់2500នេះក៏ប៉ុន្តែយើងមើលទៅការទទួលគាំទ្រនៃការគាំទ្រលីកគឺមានការកើនច្រើនអញ្ចឹងខ្ញុំក៏សង្ឃឹមថាបើគាត់ខ្មែរនឹងរីកចម្រើនទៅតទៅទៀតតែមានអីចង់និយាយថាអរគុណពួកគាត់ហើយនឹងអ្នកដែលគាត់តាមបានចូលរួមតែមានអីចង់លើកចិត្តបន្ថែមសម្រាប់ខ្ញុំគឺនៅតែអរគុណពួកគាត់ទាំងអ្នកមកទីនេះដូចជាអ្នកទេថាហើយខ្ញុំក៏សង្កេតថាពួតក្រោយក្រោយមានការគ្រប់គ្រងមែនថាតែក្រុមមួយគឺគ្រប់គ្រងលីកដើម្បីឲ្យលីកាណាលីកប្រកួតប្រជែងខ្លាំងងាយរកកលាករហើយក៏ដូចជាការលេងនៅឆាកអន្តរជាតិក៏វាខ្លាំងដែរ